បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះបងប្អូនណាបាទគឺបងប្អូនមាន100ឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងជាប្រចាំថ្ងៃបន្ថែមទៀតណាបងប្អូនបាទចឹងទេបងប្អូនអ្នកដែលគាត់ចូលមើលវីដេអូបងប្អូនបាទកុំភ្លេចជួយ Subscribe Channel បងប្អូនអ្នកមួយផងបាទហើយបើសិនជាចូលចិត្តបាទស្រឡាញ់ចូលចិត្តក៏ជួយចុច Like ដើម្បីជាការលើកទឹកចិត្តឲ្យបងប្អូននឹងព្យាយាមធ្វើបាទ100ឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងជាប្រចាំថ្ងៃបាទអញ្ចឹងថ្ងៃនេះគឺបងប្អូនមាន100រៀបចំជូនទៅដល់ពុកម៉ែបងប្អូនរួចរាល់ហើយបាទអញ្ចឹងមុននឹងមើលការធ្វើ100កាលពីម្សិលមិញណាបងប្អូនណាបាទចំពោះកាលពីម្សិលមិញបាទថ្ងៃទី19បាទអញ្ចឹង100ដែលបងប្អូនឲ្យកាលពីម្សិលមិញបាទយើងបានដឹងហើយសម្រាប់ឆ្នោតយួនថ្មីណាបងប្អូនណាបាទសម្រាប់ឆ្នោតយួនថ្មីបាទអញ្ចឹងបងប្អូនសូមទម្លាក់លទ្ធផលម៉ោង 4:30 នាទីបន្តិចណាបងប្អូនបាទអញ្ចឹងបងប្អូនសម្រាប់ម៉ោង 4:30 នាទីបាទម៉ោង 4:30 នាទីគឺយើងបាទបានចូលខ្ទង់60ណាបងប្អូនណាបាទចូលខ្ទង់60បាទបងប្អូនឲ្យ68ដែរប៉ុន្តែវាចេញ67បាទ65បាទអញ្ចឹងវាចូលពីប៉ុសសម្រាប់លេខអុកខ្ទង់បាទហើយសម្រាប់លេខត្រេងគឺវាបាទស៊ីមួយលេខណាបងប្អូនណាបាទអញ្ចឹងបើសិនជាបងប្អូនគាត់យកទៅចុះមួយលេខបាទឡើងមួយលេខគឺបាទអាចនឹងចូលបាទអាចចូលរងណាបងប្អូនណាបាទអញ្ចឹងបងប្អូនឲ្យ60បាទឲ្យ68វាចេញ67បាទ65បាទសម្រាប់លទ្ធផលឆ្នោតនេះគឺជាឆ្នោតបាទឆ្នោតយួនថ្មីណាបងប្អូនបាទបងប្អូនសុំបញ្ជាក់បន្តិចបើនៅខាងបងប្អូនគឺភាគច្រើនគឺគេលេងឆ្នោតយួននេះណាបងប្អូនណាបាទហើយសម្រាប់បងប្អូនខ្លះក៏គាត់លេងហូសូបាទភាគច្រើនគាត់លេងហូសូអញ្ចឹងទៅដល់តាមតំបន់ណាបងប្អូនបាទប៉ុន្តែនៅបាយខាងបងប្អូនគឺគេលេងបាទឆ្នោតយួនបាទម៉ោង 4:30 នាទីនេះបាទឆ្នោតយួនថ្មីនេះបាទហើយសម្រាប់អ្នកខ្លះក៏គាត់លេងម៉ោង 1បាទឆ្នោតយួនម៉ោង 1បាទអញ្ចឹងវាមានខុសតំបន់តាមតំបន់ណាបងប្អូនណាបាទអញ្ចឹងបងប្អូនណាដែលគាត់ចង់លេងរបៀបថាឆ្នោតយួនប្រភេទណាគឺគាត់អាចយកទៅតម្រុយបងប្អូននឹងយកទៅលេងបានហើយបើសិនណាបងប្អូនអ្នកដែលគាត់ចង់បាទចុះឈ្មោះចូលសមាជិកលេងជាមួយបងប្អូនគឺបងប្អូនធ្វើជូនបាទសម្រាប់សមាជិកគឺបងប្អូនទម្លាក់លេខល្អបាទសម្រាប់លេខអូខ្ទង់គឺបងប្អូនឲ្យមួយក្របបាទសម្រាប់លេខពិសេសគឺបងប្អូនឲ្យ2ក្របហើយនឹងបញ្ជាក់ប៉ុសជូនទៅដល់ពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់Facebook បងប្អូនអាចបាទមើលនៅលើអេក្រង់នេះគឺបងប្អូនទម្លាក់ឲ្យបងប្អូនមើលបាទគឺមានតម្រងបែបនេះណាបងប្អូនណាបាទហើយក៏មានលេខទូរស័ព្ទទំនាក់ទំនងមួយខ្សែណាបងប្អូនអាចឆាតចូលតាម Facebook ក៏បានអាចតាក់ទងមកតាមលេខទូរស័ព្ទក៏បានដែរបាទអញ្ចឹងសម្រាប់តម្រុយថ្ងៃនេះគឺបងប្អូនធ្វើរួចរាល់ហើយបាទអញ្ចឹងបងប្អូនអាចចូលទៅមើលតម្រុយជាមួយបងប្អូនទាំងអស់គ្នាបាទពុកម៉ែបងប្អូនសម្រាប់100ថ្ងៃទី20នេះគឺបាទគឺបងប្អូនធ្វើនឹងគឺមាន4គ្រាប់ជាប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនអាចយកទៅលេងម៉ោង 4បាទ30 នាទីឬក៏ម៉ោង 6:30 នាទីបាទអញ្ចឹងយើងលេងបាន2វេនណាបងប្អូនណាបាទហើយសម្រាប់បងប្អូនអ្នកដែលគាត់និយមលេងម៉ោង 1ក៏អាចបាទគាត់អាចរើសមើលលេខណាល្អបាទគាត់ចង់ចូលចិត្តលេងណាគឺអាចរើសយកទៅលេងបានបាទហើយសម្រាប់តម្រុយថ្ងៃនេះបាទគឺបងប្អូនសុំហៅតែម្ដងបាទសម្រាប់តម្រុយថ្ងៃនេះគឺមាន53បាទ08បាទ76 83បាទគឺមាន4ក្របនេះបាទហើយសម្រាប់លេខអូខ្ទង់ថ្ងៃនេះគឺមានបាទអូខ្ទង់50បាទនិងអូខ្ទង់0បាទហើយសម្រាប់លេខ3ខ្ទង់បាទគឺមាន538បាទនិង804បាទអញ្ចឹងគឺមានប៉ុណ្ណឹងណាបងប្អូនណាសម្រាប់ថ្ងៃទី20ហើយបងប្អូនក៏សូមបញ្ជាក់បន្តិចណាបាទចំពោះសមាជិកគឺភាគរយខ្ពស់សម្រាប់លេខអូខ្ទង់បាទភាគច្រើនគឺ99%ណាសម្រាប់លេខអូខ្ទង់បាទសម្រាប់លេខត្រេងក៏មានចូលវាមិនបានចូលជាប្រចាំថ្ងៃទេបងប្អូនណាអញ្ចឹងក្នុងមួយអាទិត្យវាអាចចូល3ទៅ4ថ្ងៃដែរណាបងប្អូនបាទសម្រាប់លេខត្រេងបាទអញ្ចឹងបងប្អូនណាដែលគាត់ចង់បានលេខល្អៗគាត់អាចតាក់ទងតាមរយៈ Facebook ដែលបងប្អូនបានបង្ហាញខាងលើបាទឬក៏តាមរយៈលេខទូរស័ព្ទដែលបងប្អូនបានដាក់បងប្អូនបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺមានប៉ុណ្ណឹងណាបងប្អូនណាបាទអរគុណច្រើនចំពោះការតាមដានវីដេអូបងប្អូនបាទអញ្ចឹងយើងជួបគ្នានៅថ្ងៃស្អែក